đa chi bà tham sôm namaska thoại bằng cung con cao từng bài đời sự đầy cơ rục khi đạt lai được bổng quốc sôm thôi nó cao rập an cả na từng bị bỏng đan phu nhận nhôm nè sẽ đáp từng oh tiền put xa sân đất rư mình men chỉ put xa sân đất pro à nè sẽ đáp khi mà tham lỡ men tại put body sát để Christ body sát Islam body sát có sẽ đáp đây ban chỉ đăng mau bị quật lọp mau chúa hay nâng phát sai tệ tuồng khnì à mai dương để quật lọp tự chơi tự ấy chờ nâng quật sập chờ này lỡ chẳng à hai chữ từ tụm lọp này dây xe nhá tham ăn dây xe bị kế cứ chúng ta đang phun nẹt sập từng ngọc khnì nhôm nẹt sập từng ngọc khnì bên dây thật tệ bột body sát cho khnì mền bột body sát rồi có nẹt đầm bàn đạ luôn chỉ put body sát rồi có a body sát vô mình được đợi chờ anh có mình bàn đạ luôn anh chỉ nẹt body sát xảy ra hơi prasama sam put bỏ ông to lắm có đôi chỉ bỏ ông đại tôi pro put body sát đấy tôi pro nẹt miên ốp bạn đi say hơi dừng mơ nẹt miên ốp bạn đi say giờ mày nó cứ nẹt thay thay tôi bỏ ông tôi pro biết là tôi pro cứ nẹt thay thay là ngay nè làm bông gốc rụp đi bông gốc rụp nô đăng thật bọn tử của mình chẳng má còn vậy chỉ môi nè mình đi xài thà bạn xài được bịa bịa chẳng mình đi thay nè nè có đó rồi tới quạt ai sẽ đạp dường bán thà mình đi xài chỉ môi khnề chẳng cho ở bạn đi xài của mình khó đấy bạn bịa nâng dường thọp ra từ chìm bột ra từ sạt lục chẳng đến nè bạn thiết bất chừng à dạy bàn đối khnề rồi có nị dạy thật thiệt nâng vi bà hạ bà hài là thiệt trật nè hơi ca nị dạy bỏ dương tầng ọ khnề nâng tụ bay nị dạy không lẽ cả nãy có miệng nước sẽ đạp đây à lỡ với dương ọt nị dạy thô à tới dương bạc nị tì nị dạy đường gặp lại có miệng nước sẽ đạp nâng à dương này dây vì rừng à phía có nó tầm mình nè mơ có nó tầm mình nè sẽ đạp phần là xâm khăn thật tên nè sẽ đạp nó còn mình thiệt mạch để bạn còn chú chật ở rồi bỏ để còn mơ nâng đài hơi dàng tiết à ca này dây từ nâng vì nơi ta này dây về mình miền cà phá lạp đô cô cà bỏ dưỡng về tôi thì dân miền cô cà bỏ dưỡng cho bà lọ ưu tiên hơn được dưỡng nơi nông ăn cô tựa này cái ông trả thà cà đài tạc thà cuột bỏ đất bạc nơi bỏ mạch trả dịa ní rồi hô đó tư này dây bạp nơi bỏ mạch trả dịa đó sạch lộn nâng mình đâm bay ở cái school của tế tế mình là mấy cái school tế đâm bay ở cái rộp án có tế đâm bay ở cái sở lãnh có tế đâm bay cái tự dụ kê chmô có tế tế tạ thà cốt nấu tế bỏ tế bạc đọt đá nấu tế này dây sạch chạy thua nâng đọt đá và gió đâm bay rồi lo đâm bay cùng nọt đắng đâm bay lạc bọn đâm bay ngọc sạch chứng minh đi thà vợ ông miền bồ đề đề cà nó vợ ông miền cô đào chỉ bà lo bỏ vợ ông chỉ đầm na để vợ ông pro tịp bạch cọ đói rước cọ sông bay để vợ ông bình vô thôi đang cọ đói anh miền vẽ quan anh mới mới hay anh miền vẽ vân thần na châu trận nam châu trận ấy à thế biết sầm đây được bỏ dương thì dây tới mình ai cùng nọ trăm thà cái còn trôi cho nó còn trôi tới gì cứ trâu về nhà thật ta trâu được khó chẳng bởi sân chỉ dân vô cùng nót chùm nuôn mà nó còn trô rưu còn mình còn trô mau cùng nót ca khó trâu về ọt về ọt trâu ấy à, ưu tiêu hòa đôi chì mình nhẹ đầy rô phản đầy mù khơi như bồn á sẽ lịch mùa hãi đầy trâu ở cha khang à sasna yesu nung thua bà á
ពីព្រោះនៅក្នុងគម្ពីរគេសរសេរថាផែនដីមានរាងសំប៉ែតនឹងបង្កើតដោយព្រះចឹងមិនថ្ងៃមុនចែកមួយក្មេងៗនៅមែលយូរ៉ាហ្នឹងក៏ថាក្មេងៗឥឡូវមានណាជឿទេហ្នឹងហើយយកចឹងបានពីមុនឲ្យទៅសៅរ៍អាទិត្យគេទៅឈើចហើយគេទៅឈើច្រើនណាប៉ុន្តែឥឡូវមានទេមិនសូវមានណាទៅពួកគេរៀន psychology គេរៀន science គេរៀនស្អីស្អីទៅណាសំបីតគ្រូគ្រូហ្នឹងគាត់ចុះនិយាយជាតិថាជាគ្រីស្ទអីចឹងមែនប៉ុន្តែគាត់សើចដែរហ្នឹងតែដល់កន្លែងហ្នឹងគាត់សើចវាដូចយើងមិនទៅសើចចំអកអីទេព្រោះគាត់ថាអ្វីដែលវាមិនមែនជាការពិតវាគង់តែបើកបង្ហាញទេដោយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ចឹងថារបស់3ដែលមិនអាចបាំងបានទី1ព្រះអាទិត្យគ្មានណាវិច្ឆ័យខ្ចប់ព្រះអាទិត្យទុកបានទេមែនទេហ្នឹងហើយពពកបាំងផ្លេតផ្លេតមែនប៉ុន្តែដល់ពេលវាមកលេចមកវិញឯងធ្វើតំបូលបាំងប៉ុណ្ណាក៏មិនអាចជិតដែរទី2ព្រះច័ន្ទមិនអាចណាវិច្ឆ័យខ្ចប់ព្រះច័ន្ទទុកបានទេយើងអាចបាំងមនុស្សមកផ្លេតផ្លេតបានបើយើងមានតំបូលធំទៅមនុស្សយើងចាប់មនុស្សដាក់គុកទៅនឹងមិនអាចឃើញបានទេក៏ប៉ុន្តែនៅពេលដែលគេមានសេរីភាពប្រកាសជាឃើញហ៎សេចក្តីពិតចឹងដែរមិនអាចបាំងបានទេពិតនៅតែពិតចឹងចាំមិនកាលសរសេរថ្ងៃមុនចឹងថាគេអាចបន្លប់មនុស្សមិនឲ្យឃើញការពិតបានក៏ប៉ុន្តែគេមិនអាចបន្លប់សេចក្តីពិតបានទេពិតនៅតែពិតដដែលអញ្ចឹងសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងពីជីវិតយើងទាំងអស់គ្នានឹងវាអត់អាស្រ័យទៅតើមនុស្សយល់យ៉ាងម៉េចទេមនុស្សយល់មិនយល់ទៅប៉ុន្តែសច្ចធម៌វានៅដដែលទៅនៅពេលណាដែលមនុស្សមានសេរីភាពក្នុងការគិតពិចារណាពិតប្រាកដហើយអញ្ចឹងការពិតវានឹងបើកឡើងប៉ុន្តែនៅពេលណាដែលសេរីភាពនៃការគិតមិនទាន់បើកទេយើងនៅតែតាមខណៈស្ដាប់តាមខណ្ឌតែជឿតាមដោយខ្វះការពិចារណាធ្វើម៉េចនឹងឲ្យផ្លាស់ប្ដូរការគិតនឹងបានឧទាហរណ៍ដូចផែនដីសំប៉ែតផែនដីមូលអីចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រើពាក្យត្រូវតាំងពីដើមដូចជាចក្រវាលណាចក្រផែតវិលផែតមូលនឹងបាត់ដែរវត្តដាក់នឹងក៏ផែតវិលផែតមូលនឹងដែរអញ្ចឹងវាមិនសំខាន់ថាមនុស្សប្រមាណយល់វាថាម៉េចឯងដូចផែនដីចឹងឥឡូវហ៊ានយកកពីនឹងយកទៅនិយាយទៀតនិយាយក្មេងៗសើចណាដែលគេថាផែនដីដូចចង្អេរហើយនៅពេលដែលដូចដល់មាត់ចង្អេរម៉េចម៉េចឯណានៃហើយភ្លើងឆេះឯណានៃនេះមិនមែនរឿងកង្អាប់អីបើយើងលាតត្រាងការពិតសម្រាប់តែក្មេងៗគាត់ទៅសាលាក៏គាត់ទៅជែករឿងនេះមិនកណ្ដាលទៅមិនដឹងណាហើយតែចឹងទៅបើឲ្យគាត់ធ្វើល្អអីផ្សេងគាត់ធ្វើប៉ុន្តែមើលយកអាហ្នឹងឲ្យគាត់ជឿគាត់ទទួលយកអត់បានទេហឹងហើយឥឡូវយកកូពីដែលនិយាយថាផែនដីហ្នឹងដូចជាអេទៀតទៅនិយាយប្រាប់គាត់មិនគេរៀនគេពិសោធន៍ហើយថែមទាំងហោះជុំវិញផែនដីមែនហើយមែនទេហ្នឹងហើយនេះការវិល័យអត់សួរហើយកាលីឡេនកាលីឡេកាលីឡេហ្នឹងប៉ុន្តែមុនគាត់មួយទៀតក៏រកឃើញនឹងមុនគាត់មួយទៀតគាត់ហ្នឹងដូចថាបានយកទ្រឹស្ដីហ្នឹងយកមកសរសេរសភៅអីចឹងណាម្នាក់មុនហ្នឹងដូចគេសម្លាប់ផងហើយប្រឆាំងព្រះហ៎សូមអធិស្ឋានអាហ្នឹងប្រវត្តិមិនច្បាស់មិនគួរនិយាយប៉ុន្តែកាលីឡេបានអានគេដាក់គុកដែរគេឲ្យប្រមូលសភៅនឹងឈប់ផ្សាយឈប់អីហើយគាត់ស្លាប់ក្នុងគុកអញ្ចឹងបានថាអ្នកទស្សនវិទូមួយគាត់និយាយថាវាគ្មានអ្នកណាដែលត្រូវគេស្អប់ជាងមនុស្សដែលនិយាយការពិតទេត្រង់ណាមានតែមនុស្សដែលនិយាយការពិតតែគេដែលមនុស្សភាកច្រើនស្អប់អញ្ចឹងបានប្រពុតឲ្យគិតទៅទៀតថាតើមនុស្សបែបណាដែលស្អប់អ្នកតើជាបណ្ឌិតទេតើមនុស្សបែបណាដែលតេះឌីលអ្នកជាបណ្ឌិតទេកលៃនិន្ទានិងសរសើរហ្នឹងព្រះអង្គត្រាស់ចឹងថាបើមនុស្សទាំងនគរសរសើរក៏ប៉ុន្តែមនុស្សហ្នឹងមិនមែនជាបណ្ឌិតផងណាព្រះអង្គថាមិនចាត់ជាការសរសើរទេគុំសំបីតែសរសើរហ្នឹងសំបីតែសរសើរមិនបាច់ដល់ជេរទេ
ก็มันซ่อมเลยมันซ่อมตัวตัวเลยบางสัญญาบรรณุนอเมริกาเจดังไอเต้เปียปปุ่นเจดุทุ่งติดปองท่าบ้ามนุษย์เตียงนกโกนังสาสาวเนี่ยก็ปนแต่มนุษย์เปียลเต้หนึ่งเมนจะมันดัดเต้เมนยุลดังตรำตรำเต้ที่ประเภทในบกโกลเปียลสาสาวเนี่ยมุ่ยนกโกก้มจัดทัจิกาสาสาวเมนได้ตะกมอยังจวบจมูกนั่งก้มตอนอาเกิดถ้าเออกิสาอันเฉินนั่งเต้าไว้ก็กิดจังก็ปัญไตบาสันจิเมนแต่มันเนี่ยก็ปัญไตจิสับบรอจิบันเด็ดจิปัญญาวันปัญญาวันนั่นคือทำเมนเนี่ยเมนปัญญานะปลายตามเปียปัญญาวันเกลือคลาอ่อนเมนปัญญาอีเปิดประกอบเลยปัญญาวันตะอันนั้นคือทำเมนปัญญาเบวันวันดุวันกระตัวบันทึกเซ็งวันถึงมุกอัดหัวหนึ่งปัญญาวันตะอันนั้นคือท่านเนี่ยเมียนปัญญาจึงบอกตราธาเบิร์นเนี่ยเมียนปัญญาเนี่ยปราศสาเนี่ยตายเหมือนเนี่ยบ้านนะจึงยังตุสุสกอไลตาเปรสมาสัมปุตจึงปูเนี่ยปราใช่นะหนึ่งเปิร์นน่ะได้ฟังสาสังเกตเมื่อเช้าเมียนเชียงเปอร์กรอดเลยนั่งเหม็นจิมเปอร์กัดไปยาวเตะเหม็นจิมเปอร์นอมตัวสึกได้บินเตะเอาแต่บอกองศาเรื่องไอ้นั่งไอ้เปอร์น่าแต่บอกองเตะเดียวให้เป็นนึกเมื่อเช้าได้จำรานเตะจังเนี่ยพระยังโลกกลมน็อตสัญญาชิบานาธาหน้าได้ทั่วอิสระโลกรีจำรานเติบโลกศาสนาอัดเรื่องจำนวนกลมน็อตเตะจำนวนกลมน็อตมนุษย์มันอายโมบัญเจเพียบข้อตรบานเลยจึงแบนจะเพื่อยกกระไรคลาดได้ป้องสำได้ถ้าเปิดให้แต่แปะแต่ขมิ้นไปย้อยก็ป้องอัดสำได้ยังไม่ได้ขนาดวิปรู้วิมีเรื่องเปิดได้อัดไปย้อยได้ตาหนึ่งอุติหอธาอัดธาลุกไปเจาะได้ธาอุติหอธามอนซอโรมซอมอนขมิ้วโรมขมิ้วให้สู้ธาไปเปิดได้นะเปิดยังไงน้ำดังมอนขมาปลัวโรมไปขมานะมาไปขมามอนซอปลัวโรมซอซอนั่นไงนั่นไงจังปิดให้เว็บดอลกาเกิดกาพิจารณาพอดอลกันเลือกในกาทเวดัมเบย์อริจิมรานนั่นไงจังให้บานปองตราธาโทได้ปองตรานั่งจราโดยเจียสลักเชิญในเลือกแผ่นใดตั้งมูลก็ปัตย์ไว้แต่พระองค์เลิกมาหนึ่งไปให้มากระดับปนอติพระองค์มันบานใหญ่ตั้งอ้อติหนึ่งพระองค์เรนตกอ้อยเรนเจ้าอ้อยคือนาซาลปนนั่งตกอ้อยยังละมุมอ้อยยังนั่งศึกษาปฏิบัติรู้พอตกด้วยพระองค์ได้หนึ่งบำบานเราหนึ่งก็ไปบานจิตใจในกายโยตระได้ไอ้นันเตียจังเด้พระองค์ท่านันตีมันก็เจเนปเจ้าเนี่ยตอนนั้นเนตเราเป็นนันเมื่อท่าตามมันนั่งมันนั่งไปเห็นได้ไหมนันตีอย่างนั่งไงพระองค์ท่าบ่บกโกลเปลนันตีเต้เมนจิการนันตีเต้พระองค์ท่าเมนจิการนันตีเต้นองในนั้นพระองค์บานดับเปียท่ากลมจับอารมณ์เมนทานจังไงพระองค์ท่าบ่เปียนันตีนั่นคือจิเปียนันตีเจนปีประเภทในบกโกลเปลมุนโกก็ได้ประมาณก็ได้พระองค์ท่านเมนเลยเมนจิการนันเตียเลยมันจัดจิการนันเตียเปียนั่งขนาดไปเนี่ยยังท่ากรมจัดท่าจิการนันเตียกรมจัดท่าจิเปียเมนอติปุลเทอร์ไอยังกายปลายเรื่องไอบ้านบ่ยังจัดท่าวิจิการนันเตียยังควอลท่าโอ้กินนันเตียอันเชิญไหมโอ้กิจอันเชิญไหมยังไอเคลียร์โคลงอ่ะจัดบ่ยังอัดบาลานซ์เห็นไหมจังเปียนั่งจังเหมือนเจ้าท่าวิมันสำคัญตาตามนุษย์ประมาณเนี่ยเจียเยอะหรือก็นันเตียเยอะแต่จังตรงมือประเภทในมนุษย์ได้เจียเยอะคือมนุษย์ประเภทใหม่นั่นไงจังบางยังดังประเภทระบบมนุษย์หายยังตาตาโอเมนบันดัดเตเมนเนี่ยปลายเตเมนสับบาร์เตไอเปียลของตีนี่คือนกนงในท่ามันดังนึกโทรบอสซาปรอหนังไอ้หรือก็ปุ๊บเปลี่ยนเมียนใบเมียนเปโลอัตเตเปโลอัตเตเปโลเขา
ពេលគ្រាន់តែល្ងងអត់ដឹងរឿងអត់ដឹងរឿងអីចេះតែនិយាយទៅហេតុផលអីក៏មិនចេះបើយើងនិយាយពីសភាពធម្មតាថាមនុស្សនឹងអត់មានធៀបមនុស្សល្អអាក្រក់ដែលយើងចាត់ថាជាជនទុច្ចរិតទេក៏ប៉ុន្តែគាត់ល្ងងគាត់ល្ងងឲ្យឆាប់ជឿគេឮគេជេរណាជេរនឹងដែរទៅសបោតែមនុស្សបែបហ្នឹងហ្នឹងគឺគួរមនុស្សគួរអាណិតហ្នឹងហើយមនុស្សបែបហ្នឹងគាត់ច្រើនណារឿងដ៏ច្រើនដែលគាត់ខឹងគេដែលគាត់ជេរដែរនោះគាត់មិនដែរបានប្រស្រ័យឧទាហរណ៍ឥឡូវឮគេនិយាយពីបុគ្គលកតែចឹងទៅគេរៀបរាប់ចេះជេរបន្ទោចឹងដែរទៅស្ដាប់ឮពីយ៉ាងណាអីខ្លះចឹងទៅមិនដែរបានទៅឲ្យដល់បុគ្គលកឲ្យទៅសាបគប់ឬក៏ថាឲ្យដឹងថាទៅចិត្តនឹងវាអាក្រក់មែនមនុស្សនឹងធ្វើអាក្រក់មែនអត់ទេមើលទំនងជេរបដោយទៅឬក៏វាពាក់ព័ន្ធនឹងការខុសនឹងទស្សនៈឬក៏ស្អីដែលខ្លួនឯងកំពុងធ្វើផងក៏បញ្ចោចឹងមកអានឹងចាត់ជាពីឡូល្ងងធម្មតាវាអត់មានលំនឹងខ្លួនឯងអត់មានស្អីសម្រាប់ពិចារណាអីទេមិនដឹងហេតុផលអីទេហើយមួយទៀតពីឡូខមានន័យថាមិនដឹងតែល្ងងទេមានគំនិតទុច្ចរិតហ្មងមានគំនិតអាក្រក់ហ្នឹងហើយប៉ិនមិនជាអាក្រក់ណាស់ទេមិនដល់ថ្នាក់ចង់ព្យាបាទឬក៏សម្លាប់កັບអីទេប៉ិនគំនិតមិនសូវល្អញុះញង់ចាក់ចុចលិចកើតអីចឹងណាហ្នឹងហើយមានចឹងហ្នឹងហើយល្មលគុណអីចឹងទៅបើតើអតិពេលលោខោពេលដល់កែលែងកើតហ្នឹងហើយបាច់ឋានណាតែច្បាប់ដាក់គុកហើយនឹងចេញវិញធ្វើអាក្រក់ទៀតមានអញ្ចឹងប្រភេទអញ្ចឹងទាំង3ហ្នឹងប្រភេទណាមួយក៏ដោយព្រះអង្គថាចាត់ថាជាពេលហ្នឹងហើយពេលហើយទី2ទី3ហ្នឹងមិនមែនថាល្ងងអត់ចេះចំណេះចំណាញទេអ្នកខ្លះរៀនចប់ត្រៃវេទប៉ុន្តែមានកំណត់ទុច្ចរិតឃើញហ្នឹងពេលដែរហ្នឹងហើយអញ្ចឹងល្ងងអត់ចេះអីក៏ពេលល្ងងធ្វើអាក្រក់ក៏ពេលអារៀនចេះចំណេះចំណាញច្រើនហើយធ្វើអាក្រក់ក៏ពេលដូចគ្នាហ្នឹងហើយពេលដែរក្នុងពេលដែលព្រះអង្គត្រាស់សម្ដែងហើយយើងទាំងអស់គ្នាហ្នឹងក៏ពៀលដែរគណៈណាអកុសលកើតពៀលលធរកើតឡើងស្ដីអក្រក់កើតឡើងហ្នឹងហើយពេលខឹងក្រោតកើតឡើងពៀលចិត្តចង់បានរបស់គេកើតឡើងពៀលពេលចិត្តល្អបណ្ឌិតអូចាំពេលខ្លះបណ្ឌិតដែរហ្នឹងហើយបណ្ឌិតនឹងពៀលហ្នឹងវាចាត់ទៅលើធរតាអាសបកយើងឈ្មោះយើងខណៈនាមហ្នឹងណែគណៈស្ដាប់ហ្នឹងវាស្ដាប់ហើយខឹងក្រោតពេលហើយខឹងក្រោតពេលហើយស្ដាប់ហើយយល់ជ្រះថ្លាធោបណ្ឌិតកើតហើយហ្នឹងហើយដូច្នេះអឺសង្កេតមែនតើវាមិនលើសពីពាក្យព្រះអង្គមានពាក្យខ្លះព្រះអង្គសម្ដែងតន្តិចសរុបមកច្បាស់ហ្មងឧទាហរណ៍ព្រះអង្គត្រាស់ថាសត្វសៅហ្មងព្រោះចិត្តសៅហ្មងឃើញទេសត្វបរិសុទ្ធព្រោះចិត្តបរិសុទ្ធមិនបាច់និយាយវែងតែប៉ុណ្្នឹងចប់សទ្ធិអសទ្ធិហ្នឹងហើយហើយខ្លួនឯងហ្នឹងទើបដឹងប៉ុន្តែមិនបានព្រះអង្គចាំបាច់និយាយរឿងច្រើនម៉េះ45ប្រវត្តិសាមិនសម្រាក់សោះហ្មងនិយាយនឹងនិយាយហើយអ្នកខ្លាំងគេថាកណានិយាយអីនិយាយថាមនុស្សវាខ្លាំងខ្លះទឹមយល់ឯណាកណានិយាយចិត្ត20ឆ្នាំខ្លះទឹមយល់ឯណាខ្លះស្អប់កណាតាំងពីដើមទឹមយល់ឥឡូវក៏មានដែរហ្នឹងហើយដូចញោមខ្លះកាលគាត់នៅពោធិ៍សាត់យើងហ្នឹងហើយផ្ទះគាត់ហើយវត្តយើងហ្នឹងមើលគ្នាឃើញហ្នឹងហើយយើងដាក់ទង់សាសនាអ៊ីច្រើនយើងគាត់ថាតែវត្តយេស៊ូហើយគាត់ទៅវត្តចិត្តយើងហ្នឹងដែលគេចូលចិត្តទៅរឿងជំនឿអីហ្នឹងហើយលោកនោះបញ្ចូលសិលទៀតមកគាត់មិនធំតែមិនចូលចិត្តធម្មតាទេលោកដល់កណាទៅអាមេរិកហ្នឹងគាត់មិនទាំងចង់ឮឈ្មោះកណាផងប៉ុន្តែគាត់មកសារភាពតែសារភាពដល់ទៅវត្តយូរយូរគេចែកឌីសកាលហ្នឹងសម័យចែកឌីសមិនចែកមេម៉ូរីណាកាលហ្នឹងចែកឌីសហ្នឹងចែកឌីសដល់គេយកក្រុមគ្នាគាត់មិនយកដូចមិនកើតយកដបងគាត់មិនស្ដាប់ហើយឌីសនឹងចែកទៅបោះកណាទៀតញោមនឹងគាត់ចែកទៅបោះកណាទៅទៀតដល់ទៅស្ដាប់ទៅកណាទៅលើក្រោយគាត់មកស្វែងគុំទៅកណាស្មាតោគាត់ថាខ្លួនគាត់គាត់ថាដូចកែបនៅបឹងឈូកហ្នឹងមានដឹងអីទេ
lư ta kê tha nè a pa phên chăng a lư kê tha nưng la kê thư mần đai bị sọt tọt lại tê na tê nưng chăng phi ni phi nô ngai nưng bạn nhai chăng hay miên sumnu mau pa đà hay bọng chia cơm san កណាសូមអរគុណលោកចាស់គ្រូដែលបានបរិយាយនៅព្រះធម៌មានអត្ថន័យណាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាកំពុងតែស្ដាប់លោកចាស់គ្រូដោយយកចិត្តទុកដាក់ច្រើនអ្នកដែរនឹងឲ្យចម្រើនពរញាតិញោមដែលកំពុងចូលមកថ្មីថ្មីទាំងអស់គ្នាបាទឥឡូវនេះខ្ញុំកណាសូមប្រគេនសំណួរទៅលោកចាស់គ្រូតែម្ដងនេះមានប្រសងមួយអង្គពនាមសច្ចរខិតោវ៉ាន់វិស្នាសូមអបកេនសំណួរលំចាស់គ្រូថាតើព្រះពុទ្ធសាសនាធ្វើឲ្យប្រទេសជាតិរីកចម្រើនដែរឬទេគណៈសំភកេលំចាស់គ្រូឆ្លើយមួយម៉ាត់យ៉ាងខ្លីថាអត់តាន់ខឹងអ្នកស្រឡាញ់ពុទ្ធសាសនាទាំងឡាយហ្នឹងមិនតាន់ខឹងមកថាពុទ្ធសាសនាគ្មានធ្វើឲ្យនរណាម្នាក់រីកចម្រើនឡើយពាក្យថាធ្វើឲ្យវាទល់តែនោះពុទ្ធសាសនាវាជាតួបុគ្គលឬក៏តួវត្ថុធាតុអីដែលមានចលនាក៏ប៉ុន្តែពុទ្ធសាសនាស្អីគេតួពុទ្ធសាសនាមិនមែនវត្តមិនមែនព្រះសង្ឃមែនពុទ្ធមែនដូនជីយាយជីលោកសង្ឃអីទេពុទ្ធសាសនាគឺធម៌និងវិន័យពុទ្ធសាសនៈសាសនៈហ្នឹងគឺធម៌វិន័យហ្នឹងឯងមេរៀនហ្នឹងឯងមេរៀនរបស់ពុទ្ធនឹងឯងហៅថាពុទ្ធសាសនាអញ្ចឹងបើទៅរកពុទ្ធសាសនាតាមរយៈការឃើញហងៃរួមឃើញទេទៅធ្វើពិធីឃើញពិធីហ្នឹងហើយប៉ិនបើចង់រកពុទ្ធសាសនាពិតប្រាកដវាទល់ទៅរកនៅក្នុងបរិយត្តិធម៌ហើយនិងបដិបត្តិធម៌កន្លែងមួយពុទ្ធបានទុកខ្លួនព្រះអង្គដូចជាប៉ែតពុទ្ធោមហាវេជ្ជោពុទ្ធជាមហាពេទ្យពេទ្យធំហើយធម្មោឱសថោធូរនឹងជាឱសថជាថ្នាំអញ្ចឹងសួរថាតើថ្នាំនឹងជួយអីដល់មនុស្សបានថាគ្មានជួយអីទេដរាបណាមនុស្សមិនលេបវាមែនទេហ្នឹងហើយអញ្ចឹងជួយបានយ៉ាងម៉េចវាត្រូវមើលលើយើងសិនព្រះអង្គលើកមិញថាធម្មោហវេរកតិធម្មចារីហ្នឹងធម៌រក្សាបានតែអ្នកណារក្សាធម៌ហើយបើយើងមិនរក្សាធម៌ផងឲ្យធម៌មកជួយម៉េចដូចយើងកាន់ពុទ្ធសាសនាមិនដើរតាមមាគេពុទ្ធផងហើយឲ្យប្រទេសរីចម្រើនម៉េចហ្នឹងអញ្ចឹងត្រូវមើលថាតើយើងកាន់របៀបម៉េចសិនដូចថ្នាំអញ្ចឹងមុននឹងយើងគិតថាថ្នាំនឹងស័ក្តិសិទ្ធិអត់ថាតើយើងបានប្រើនៅហើយប្រើតាមបច្ចេកទេសអត់ហ្នឹងហើយថ្នាំល្អក៏ដោយតើយើងប្រើមិនត្រូវប្រតិកម្មងប់ឡើយមែនទេពុទ្ធសាសនាធម៌ដ៏ល្អហ្នឹងក៏ដោយមិនបាច់ដល់ទៅយកវិធីផ្ដេសផ្ដាសយកទៅធ្វើទេយកទៅធម៌មែនទេយកទៅធ្វើវិធីផ្ដេសផ្ដាសផ្ដេសផ្ដាសបាត់ឥឡូវឧទាហរណ៍ដូចថ្នាំផាណាដុលគេមានកំណត់របស់គេពីលេបអដលទៅលេបពីរគ្រាប់ទៅឥឡូវដាក់មកកបងសាមើមដេកពេតហ្នឹងហ្នឹងទៅពេតមិនតាន់ទេហៀទឹកមាត់ក៏ខ្លាក់ឥឡូវធោះដូចគ្នាចឹងដែរអញ្ចឹងទៅត្រូវការរៀនត្រូវការយល់បើមិនចឹងទេអ្នកស្រឡាញ់ពុទ្ធសាសនាប្រកបជាដូចខ្លាឃ្មុំស្រឡាញ់ម្ចាស់ខ្ញុំកណារកឃើញកំហើញថ្មីថាយកពុទ្ធសាសនាបែបពិធីកម្មទៅដឹកនាំមនុស្សមិនដែលឃើញទៅទាញឥស្លាមឲ្យចូលមកវិញបានមួយទេហើយមិនដែលទៅទាញអ្នកទៅចូលយេស៊ូឲ្យចេញមកវិញបានមួយទេគណៈដែលឃើញក៏ប៉ុន្តែតាមរយៈការបញ្យលធននេះធ្វើឲ្យពួកគាត់បែរមកវិញគណៈជួបច្រើនហើយហើយបើលើតាគេនិយាយក៏គណៈមិនជឿដែរគណៈជួបផ្ទាល់សិនអ្នកទៅឆើតសិនអ្នកទៅអីពីព្រោះអីគណៈអត់មានយកពិធីកម្មបែបប្របីនេះយកទៅដឹកនាំគាត់ណាគណៈបញ្យលទៅពីជីវិតហ្នឹងហ្នឹងហើយបើយើងមិនរកវិធីពិតប្រកបទៅបញ្យលពួកគាត់សួរថារកយកវិធីកម្មរាល់ថ្ងៃហ្នឹងទៅយកពួកគាត់មកវិញបានទេអញ្ចឹងមកគណៈនិយាយថាបើនៅតែអញ្ចឹងទៅដែរចូលយេស៊ូក៏បានដែរហ្នឹងរឿងអីបើយើងមើលប្រយោជន៍បច្ចុប្បន្នគេចូលទៅគេបានរៀន
Để nó sẽ là sọc này ấy, cho tôi đến sẽ là giê xu tao mày áo thù. Thấy nhé, thù hai ban sẽ là lọ tiệt. Điên chè tiệt, hai cái bởi điên ôi mà nước chè sẽ lành, mình love, mình kindness. Mình sẽ tiệt, hay mình tục cùng vò lấy cái tục pray, cái tục ấy, chẳng tao mình là trà cái nẹp chui. Chẳng tao. Nâng à. Vẫn thấy xua thà, vì thi tưởng ổ nâng. Ôi tập ban sẽ đạp cả nà dư tớ cất cho tiền lửa. Vân xua thật ta phụ cất đại vân màu vinh đúng không? Đại vân màu rô bộ bột vinh đúng. Cả nà đại bộ bộ cất được thơ vị thi cầm ấy. Cả nà đại hào cất được sỏi tức ấy. Ở tê sỏi chô ta phâu chật bỏ cất ấy. Cất vì sao cất sẽ đạp tớ thơ ở chỉ vượt cất năng vị ban thu sơ bài mền. Rương tọc bỏ mò rương xây xây vì môn máu vui bật tổ rương này rương nốt. Tớ là cót sẽ đạp thua bởi tớ khơi thà chật ní cứ chì bộ phốp này ca bóng cáo bà nhà hà. Nâng ấy. Đó cót vì sao tam nóng cót ban thú hướng ấy cót mình tự tu là bộ bột. Chẳng bàn cót chê này dây viện bằng đôi nẹ can tam bài bấy nấy thế. Cót khơi thà bộ bột cứ chì cổ rú. Bộ bột chìa bộ cổ đỏ chá mình đôi chìa à vây để dân thừa hoa ngày nâng tê. Nâng à. Đại dương vô, bộ bây nấy vô tự đặc nôm, vì thi cầm xinh xinh tự đặc nôm. Cả nà cực thả nâng bàn tại côn sẽ đạp bằng quạp hỏi tê. Chẳng hả nà ở nụ xa vừa đi ở bục thọp càng bộ xa xa nà một đại có càng đại tâu, dương trâu có rục chẳng đại tâu. À nâng bàn vô cầm vì thi chân chân vô tự ai gọt với nâng bàn tại côn đại kinh chân tê. Có bàn tay nẹ đại miên hai phòl trầm trữ vì thi chân chân có đọc kì lệnh bán này. Nó chụp chờ này văn vậy nè miền mà cua xa nó nằm đấy mà cua xa ở pi pi cua xa từng từng cua xa bón từng cua xa bồn nơi đôi chân nơi tịch xa còn mà chụp cái này vậy bịa quát đấy có tha cái này nó chỉ đẹp bạc này quạt hay cua xa có tôi chơi hột có tha bờ ban tôi sẽ đáp thôn chân tăng vị đám quạt ở tôi chơi tê biết nhưng mà nãy vậy tháp bậc căn đôi họ ngay từ chơi từ dự su có bàn đài nữa nghe vậy ơi mà nước phải nhận thế cái nam bên bây giờ mà nước ơi từ thì vấn đây chỉ cà bật nẹt để cái lưu biết nâng cái mền từ từ mà đòn thì cái mền từ từ mà đòn ồ chẳng hay đây bàn chỉ cần nãy ọt hàm kể mía kia bộ phận mền ham mền kiêng mà nói hay mía kia bộ phận cứ bây giờ ở giờ đó bây dân vô bị bẹt đôn bao bột á, cái này họ ngấy tự nhận nhôm, cái này vô côn mà ở thoáng cùng cái này, chẳng cái này feel ắt sâu lo thì, rồi dân ở toàn bang đó lại ok phần nào hay dân miền quân ấy để dân ở cái thoáng cùng này, có phần tai nè để cọt vô máu cọt bàn sủng đai bị tức chặt cọt vô thôi ấy, cọt oi ấy có chăn xuống đấy, để thay dân xong đừng chăn hời, này ngay, để thay dân bị miền bị giáo xong đừng tự tua là bỏ nữa. Ấy khá ná, khá ná, đang xóa lộ mấy phóng chè bọc khó mấy khá ná thoai cũng khá ná, cô yên yên yên. Đừng thoai ấy phóng nước đuổi khá ná. Nâng ạ, nâng ạ, trời trời. Chân, đức biệt đức nhầm khá ná như vậy ta. Bớ bê dương căn tam ta là biếp, ọt ban bình dô lp mê kia chỉ vượt ná khá ná tháng từ Giê-xu có khẩn bao chiên. Bên cạnh này chưa thể biết cạnh này mình mến chỉ ca bình dụ ở kỳ tư thế. Tại chỉ ca bình nhẹ ở kỳ dụ đồ bình thế. Nên ngài tí mùi dương ọt bàn vầy bà ha nhẹ tại tư Giê-xu hỏi thế. Nên ngài chẳng kê cơ nâng kịch thật tớ cạnh này nâng miên ấy lê lớp bì ca đặc nóm bì bì thi thông mặt đà. Miên bà kê nâng kịch thật bà cạnh này dụ thà Giê-xu còn bà chiến hát ấy cạnh này mình chú Giê-xu. Sí nên mà nước kia miếng cái lươn dày chẳng, à lâu bớ cái này này dây thà, Giêsu còn bà chuyện, mấy con mình từ Giêsu tới nâu nông phật sa sơn thời ấy, thà này dây thà bớ nâu không bị thi cầm từng lại nâng bị thiết với chanh men, có bàn tay thà này đào đo cả lại muối để chộp chanh nè nà hời, dương đào đo cả lại cà bứt, đây dương ai bị sọt bán nâu thua rồi bỏ về sao mà sầm bút đá phần riết bị chỉ vật dương nâng hời. Nâng à. Nâng sạch cái dùl. Nâng à, ta dân dạy tới ca bệnh. Thà
នៅក្នុងការដែលនិយាយថាបើជឿតែពិធីបន់ស្រន់អញ្ញាអញ្ញាយពេញទឹកពេញដីអញ្ចឹងប្រៀបធៀបទៅកុំថាតែកណ្ណាអ្នកនិយាយឥឡូវព្រះអង្គគិតមើលនៅក្នុងយេស៊ូគេអត់ជឿអីអញ្ញាអញ្ញាយច្រើនទេគេឲ្យជឿតែព្រះមួយអញ្ចឹងកាលណាជឿតែព្រះមួយពាក្យថាក្រាន់បើកាលណាគិតពីការចំណាយជឿតែព្រះមួយគេអត់សូវចំណាយច្រើនទេហើយព្រះគេក៏អត់ទទួលអីក្រៅតែពីការគោរពការអីចឹងតែអត់មានតង្វាយអីច្រើនទេចុះបើយើងជឿច្រើនពេកកាលណាថាចាញ់នោះមិនមែនចាញ់រឿងអីទេខាតបងពេលវេលាខាតបងលុយកាក់ខាតបងគំនិតគិតខុសនេះទៀតឃើញទេហ្នឹងកាលណាមិនឃើញថាខាតអីឲ្យក្រៃលែងជាងខាតទិដ្ឋិនឹងទេដល់គិតខុសទៅអ្នកតាក៏គោរពទៅក៏តោងឃីវក៏គោរពទៅអាខ្មោចជាដូនជាតាក៏គោរពទៅអាខ្មោចសបួជូអីក៏គោរពទៅថារស់អីប្រកាសមិនឃើញសួរថាលក្ខណៈបែបហ្នឹងយើងឲ្យទៅក្រាន់បើជាងគេមិនខ្មិចឥឡូវកុំឲ្យកណាអ្នកថាអ្នកទាំងអស់គ្នាថាទៅហើយបើសិនជាថាស្មាថាខោបាន100អ្នកនៃអ្នកស្ដាប់ហ្នឹងស្មាផ្អាកនិយាយមកទទួលអង្គុយគិតសារឡើងវិញឥឡូវថាថាបានខមមិន100ថាស្មាគិតនឹងខុសទេហ្នឹងបាន100ទៅស្មាផ្អាកមកទទួលស្អាតបាននិយាយទៀតគិតឡើងវិញគិតសារឡើងវិញមកទៀតហ្នឹងហើយឥឡូវវាស្អីខ្លះប៉ិនប៉ិនកណាអត់តន់និយាយថាលះបងនេះអាចជំនឿផ្ដេសផ្ដាសហើយទៅជឿព្រះមួយដាក់ក្នុងជីវិតហ្នឹងត្រូវឯណាកណាអត់តន់ដល់និយាយថាត្រូវឯណាកណាគ្រាន់ប្រើតែប្រែក្រិនបើជាងអត់តន់និយាយថាត្រូវឯមនុស្សដែលដើរផ្លូវត្រូវទៅបានវាទាល់តែខុសនឹងត្រូវអាស្រ័យលើបញ្ញាខ្លួនឯងបញ្ញាជាអ្នកអាកាត់ខ្លួនឯងបានលែងនរណាអ្នកដឹកនាំជីវិតឯងកណាយើងនៅពិធីច្រើនមានខ្មោចផងក៏តោមឃីវផងច្រើនច្រើនណាស់ចូលមកដឹកនាំជីវិតរបស់យើងច្រើនណាស់ដល់គេនៅឲ្យព្រះមួយអ្នកដឹកនាំកណាគ្រាន់តែប្រៀបថាណាគ្រាន់បើជាងតែមិនតន់ថាយេស៊ូវត្រូវឯងអត់តន់ថាត្រូវឯងអ្នកទៅគោរពយេស៊ូវនឹងត្រូវហ្មងក៏អត់តន់ថាដែរបើសិននេះកន្លែងនឹងត្រូវកណាទៅបាត់ឯងតែក៏មិនថាពីណាខុសដែរគាត់ប្រៀបធៀបថាបើអញ្ចេះគ្រាន់បើជាងទៅលើអំពើដែលធ្វើនឹងវាលញ៉ៃរញ៉ៃណាស់ញ៉ៃរញ៉ៃណាស់ញ៉ៃញ៉ៃច្រើនណាស់ពពុតមិនចំពពុតខ្មោចមិនចំខ្មោចព្រាយមិនចំព្រាយអញ្ចឹងបើប្រៀបធៀបស្នេហាវិញគេក៏ក្រាន់បើជាងទៅឧទាហរណ៍ប្តីមួយមានប្រពន្ធហើយមានពុនចុងច្រើនទាំងទៀតប្រៀបជាមួយនឹងប្តីមួយមានប្រពន្ធតែមួយណាក្រាន់បើជាងប្តីមួយប្រពន្ធមួយឃើញទេពន្សួរនៅនឹងរួចពីទុកឯងដោយសារមានប្តីមានប្រពន្ធញ៉ៃញ៉ៃហ្នឹងថាអត់ទេដល់ខ្វល់ចឹងហ្នឹងហើយប្រពន្ធវិញគេថាពីគេរកអើដូចអីប្រពន្ធមួយចង់សុកខ្លួនឲ្យយកប្រពន្ធមួយចង់កើតព្រួយឲ្យយកប្រពន្ធ2ចង់អត់ស៊ីឲ្យយកប្រពន្ធ3ចង់ដេកដីឲ្យយកប្រពន្ធ4ចង់ងាប់ខ្លួនឲ្យយកប្រពន្ធ5នឹង10ទៅនឹងគាត់ប្រកែហ្នឹងហ្នឹងវាលើសកន្លែងមកហ្នឹងហើយអញ្ចឹងហើយប៉ុន្តែដូចថាអញ្ចឹងបើសិនជាគេមិនព្យាយាមយល់ពីបេះដូងរបស់យើងទេគេចាប់យកតែពាក្យយើងនឹងឯងប៉ុន្តែសរុបមកខាងដើមមិនថាតើអ្នកអង្គុយចាំចាប់ពាក្យយើងនឹងសន្តានជាអីយល់ពីបេះដូងយើងចង់ជួយបញ្យល់អត់ហ្នឹងហើយអាហ្នឹងស្រេចតែមនុស្សទេអាហ្នឹងគោលការណ៍របស់យើងនៅតែនិយាយដូចកណ្ណានិយាយតាមឡានអញ្ចឹងថាការងាររបស់កណ្ណានិយាយពយលមនុស្សនេះបរាជ័យគឺនៅលើកណ្ណាកណ្ណាឈប់និយាយបរាជ័យហើយចាត់ថាបរាជ័យក៏មិនបានគាត់ថាវាមិនរីចម្រើនទៅមុខទៀតហ្នឹងបានធ្វើរួចហើយតាហ្នឹងហើយនិយាយត្រង់អញ្ចឹងនៅលោកក៏នៅតែនិយាយសឹកទៅវិញក៏នៅនិយាយនិយាយតែរហូតគេរហូតមានទូទាស់មួយបើគេបត់ Facebook អាហ្នឹងមិនដឹងហ្នឹងគេលោមានអី YouTube និយាយតាម YouTube ទៀតហ្នឹងនៅតែនិយាយចឹងនៅលោកក៏និយាយទៅប្រសក់វិញក៏និយាយអូនៅមាត់ហើបកើតនៅតែនិយាយចឹងហ្នឹងឥឡូវភ័យបាត់អីហាពូយើងទៅចង់បានអីពីមនុស្សដែលស្អប់យើងស្រាប់ហ្នឹងហើយបើគេស្អប់យើងហើយយើងមិនដែលបានបាយពីនឹងមកឆាន់ទេ
ខ្ញុំក៏តបបានខ្ញុំសឹកអីទេសឹកសឹករឿងដីឡៃទេព្រោះអាត្មានឹងគេចង់ចាប់បកស្បងម្ដងយើងមិនសឹកក៏វាត្រូវទៅដែរដោយសារតែនិយាយហ្នឹងនិយាយថងឥឡូវឲ្យសឹកទៀតក៏មិនដឹងធ្វើម៉េចព្រោះមានយកប្រពន្ធហ្នឹងហ៎តែប្រពន្ធត្រូវយោយោມັນទៅពិបាកឯងណាគ្មានទៅលាក់ត្រូវសឹកមកពីឈឺចេះដូចទឹកមុនមុននិយាយគ្នាມັນនិយាយចឹងអ្នកមុនមុនវាជាប់នឹងអាកិត្តិយសខ្លួនឯងខ្លាំងសឹកតាមពិតក្នុងរឿងផ្សេងសោះទៅណាអូយបួសយូរមិនបានទេគ្នាឈឺនឹងឈឺចកែនឹងឈឺចកែទៅយកប្រពន្ធបល់នឹងកញ្ញាកុំគេចង់បានឈ្មោះមួយថាលោកគ្រូកុំតែឈឺកុំអីមិនសឹកទេយកអាក្រេឌីតហ្នឹងនេះយកឈ្មោះខ្លួនឯងយើងមើលងាយធោះវិន័យពុទ្ធកន្លែងហ្នឹងយើងថាអូចឹងបួសឈឺពេតនៅអាកៀងអីឈឺកាពះឈឺអីសិនអ្នកបួសហើយចឹងចិត្តថាហ្មងកណានិយាយជាង10ឆ្នាំនិយាយតែរឿងសឹកតែកណាសឹកកណាថាទី1ធំលែងបានចង់សឹកនិយាយធំកណាបើថាចង់បានពុនថាចង់បានចឹងទៅមកទៅបាក់ស្អីមកគង់យកពុនដែរវៀងទៅណាកន្លែងនោះមានទៅរឿងការប្រជុំធម្មកថាគេណាមថាកន្លែងយើងនោះមានដូចកណាអីសឹកទៅវិញបានកូនដល់លើណាឥឡូវខ្លាចអីនិយាយគេទៅពាក្យអញ្ចឹងណាអញ្ចឹងបានអាកាច់កង់ដើម្បីបញ្ចេញភាពល្អខ្លួនឯងហ្នឹងមានតែវត្ថុជនទេតែបើយើងឲ្យដឹងដោយអរិយបុគ្គលឥឡូវនិយាយពាក្យមួយលោកមិនចេះលាក់ទេតែឲ្យដូចរឿងនាងវិសាខាដែលដើរទៅវត្តឯទៅឲ្យឃើញសេះវាបញ្ចេញរបស់វាមកនាងក៏កើតរាគៈហ្នឹងរាគៈទៅនាងត្រឡប់ទៅវិញឲ្យប្តីជួយទៅដល់ត្រឡប់មកវិញថានាងមិនក៏យឺតវិញហ្នឹងប្រាប់ទៅណាតាមហ្នឹងថាមកតាមផ្លូវរាគៈវាកើតតណ្ហានឹងវាកើតឲ្យប្តីជួយទៅហើយយើងថាហាអរិយបុគ្គលអីអាចឹងអរិយបុគ្គលអញ្ចឹងលោកស្មោះត្រង់អញ្ចឹងកិលេសនៅមានលោកថាមានអញ្ចឹងព្រោះសោតាលោកលះអីលះមិឆាទតិនឹងលះដាច់អាជឿតែប្រទេសតែប្រដានលោកលះដាច់អាសិលវត្តបដិបត្តិអីខុសលោកលះដាច់ឃើញទេចំណែនឈ្នានេះលោកលះដាច់ព្យាបាទអីហ្នឹងលោកព្យាដាច់លះដាច់តែតណ្ហាស្រឡាញ់ប្រុសស្រីនៅពេញទាំងអស់ប៉ុន្តែអាលោភហួសល្មមទៅកូនប្រពន្ធគេអត់ទេទាំងប្តីប្រពន្ធឯងគឺថាញាតិញោមត្រេកអរមិនលោកត្រេកអរចឹងសบายមិនសบายចឹងដូចគ្នាចឹងសួរថាលោកលាក់អត់ទេលាក់មាយានេះអាមាយានេះបទជននឹងមាយានិយាយចង់ឲ្យតែគេដឹងដល់ខ្លួនឯងល្អមកអត់ហ៊ាននិយាយថាឯងនៅកន្លែងអត់ហ៊ាននិយាយឃើញទេហើយតែយើងរៀនអានឹងច្បាស់តើឡើងខ្លាចអីនិយាយហូតដល់ញាតិញោមក៏ជាច្រឡំកណានោះចេះខឹងអត់ថ្មតាមិនចេះខឹងចេះក្រោតថាចឹងទៅមកធម្មតាតាអើយដេកនៅថាអូស្អីណាធួធួសឹកយកប្រពន្ធណាធួឯណាថាមិនអោយសឹកយកប្រពន្ធយាថាទៅមកទុជនណារៃបុគ្គលណោយកប្រពន្ធហើយចុះយើងណោះហ្នឹងហ្នឹងហើយនឹងយកពុនកណាចិត្តបានចៅបាត់ហើយបើកាអាយុ20ឥឡូវ40 fly ហើយកណាហ្នឹងហើយវាកាលណាយើងស្មោះត្រង់រៀនទៅយើងស្មោះត្រង់និយាយវាលែងខ្លាចទៅអញ្ចឹងបងកណានិយាយមកថាហេតុអីបងកណាចិត្តតែហ៊ាននិយាយនោះកណាទីមួយស្គាល់អាកិលេសក្នុងចិត្តរបស់យើងនឹងច្បាស់ហ្មងកាលណាស្គាល់កិលេសក្នុងចិត្តយើងច្បាស់ហើយវាអត់មានអីទេអាខ្លាចតលអាគេសួរមកខ្លាចតលហ្នឹងក៏លែងមានទៅនេះកណាមិនឲ្យតលមូលហេតុដែលកណាគេសួរខ្លាចតលនឹងលែងខ្លាចតលនឹងរឿងអីកណាស្ដាប់មិនដាច់សំជួនណាស់កណាគេសួរលោកថាទេអាត្មាមិនចេះទេពាក្យហ្នឹងមិនដែលឮកណាអស់ចាក្នុងចិត្តហីកណឹងគេទៅអ្នកប្រាជ្ញមែនកលៃណាលោកអត់ចេះលោកថាអត់ចេះមានអនាថាស្អីនៅបលែប្រឡប់កាច់កង់ទៅណាហើយអ្នកស្ដាប់លោកសិតតែអុកញាសិតតែអីដំសើអីជុំវិញគេសួរលោកថាអាស្មាមិនចេះគេសាច់កិលបើមិនដែរអត់ចេះណាចេះឡើយបន្តអូអាការស្មោះត្រង់នេះគឺសំខាន់ណាស់
កន្លែងនៅលោកថាអត់ចេះទៅជាគេអស់សំណោចទៅវិញមានណាថាលោកល្ងងអញ្ចឹងមកកណាបានជាមេរៀនមួយថាអូច្បាស់ចាំឆ្លើយមិនចេះថាអត់ចេះគេបានការទុកចិត្តជាងឲ្យយើងបន្លែប្រឡប់ឲ្យយើងបន្លែប្រឡប់យើងអត់ច្បាស់ផងជឿទៅឆ្លើយទៅពេតទៅប៉ាត់ពេញណាពេញណីអញ្ចឹងទៅហើយតាំងដេកស្ដាយក្រោយណានិយាយវាអត់ស្មោះត្រង់ហ៎យកផ្ញើអីមកមក detail គាត់ឲ្យនិយាយមក detail ពីអីគេហ្នឹងហើយឥឡូវបែរមកសំណួររបស់លោកដែលលោកសួរថាតើពុទ្ធសាសនាអាចធ្វើឲ្យសង្គមជារីកចម្រើនអត់ចម្លើយគឺអត់ប៉ុន្តែមិនមែនបានន័យថាពុទ្ធសាសនានឹងជារបស់មិនសំខាន់ទេណាណាចាប់ឲ្យបានចាប់ឲ្យតន់ពួកព្រះអង្គទុកពុទ្ធសាសនាគឺធម៌ដែលពុទ្ធបរិញ្ញាណមកហ្នឹងដូចជាថ្នាំអញ្ចឹងត្រូវមើលថា the way we use it ថាតើយើងប្រើត្រឹមត្រូវអត់យើងរៀនត្រឹមត្រូវអត់ហ្នឹងហើយអញ្ចឹងបើយើងប្រើត្រឹមត្រូវវាចម្រើនហើយដូចឥឡូវយើងថាច្បាប់មួយចោះយើងសួរថាច្បាប់សភាបានកំណត់ច្បាប់មកច្រើនណាស់មានច្រើនណាស់មែនទេសួរថាតើច្បាប់អាចធ្វើឲ្យប្រទេសរីកចម្រើនអត់អត់ទេបើនេះអត់អនុវត្តច្បាប់នេះណាអញ្ចឹងសួរថាតើអ្នកអនុវត្តអីក្នុងចំណោមច្បាប់ដែលមានច្រើនហ្នឹងត្រូវមើលការអនុវត្តរបស់អ្នកសិនព្រោះអាត្មាកណាស្គាល់អ្នករៀនច្បាប់នៅស្រុកខ្មែរគាត់និយាយមកច្រើនច្បាប់ខ្លះល្អជាងច្បាប់អូស្ត្រាលីទៀតច្បាប់ខ្មែរយើងល្អកន្លែងខ្លះអនុគ្រោះច្រើនហើយដូចស្ត្រីមានផ្ទៃពោះប្រសូតបុត្រអីឲ្យសម្រាកច្រើនជាងនៅនេះហើយស្អីច្រើនកន្លែងខ្លះល្អជាងទៀតប៉ុន្តែយើងឲ្យច្បាប់មកជួយល្មិចច្បាប់មានដៃមានជើងស្អីច្បាប់មានចលនាអីអត់ទេអញ្ចឹងវាត្រូវលើថាតើយើងអនុវត្តត្រូវអត់យើងអនុវត្តច្បាប់មែនតើតើអនុវត្តច្បាប់ត្រូវអត់ជាងកាលណាខ្លះកំពុងអនុវត្តច្បាប់ប៉ុនសួរថាត្រូវនឹងច្បាប់នឹងអត់ហ្នឹងហើយដូចពុទ្ធសាសនាដូចគ្នាចឹងដែរអត់ដល់គេអនុវត្តត្រូវដូចជប៉ុនអញ្ចឹងអ្នកសរសេរប្រវត្តិសាស្ត្រជប៉ុនមួយគាត់ដាក់នៅអាក្របទឹកមាសខាងដើមគាត់ថាជប៉ុនបានរីកចម្រើនលើគ្រប់វិស័យដោយមានពុទ្ធសាសនានឹងជាគោលណាទាំងផ្នែកច្បាប់ទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធទាំងសេដ្ឋកិច្ចតែគេយកតែចំណុចដែលប្រើការបានយកទៅប្រើមិនបន់បន់ទេមានបន់បន់ទៅរីកចម្រើនមែនគេយកតែណាយកទៅធ្វើដូចជាសង្ឃៈធម៌ដូចជាស្អីស្អីគេយកទៅបរិញ្ញាបត្រប្រជាជនគេឲ្យចេះសង្គ្រោះគ្នាឲ្យចេះចែករំលែកអីចឹងទៅឃើញហើយមានខ្មោចព្រាយណាមកជួយក្រៅវិមនុស្សជួយគ្នាច្បាស់លាស់ចឹងហ្នឹងហើយសរុបមកវិញថាពុទ្ធសាសនាគ្មានដៃគ្មានជើងមកជួយយើងទេថាតើយើងយកមកដាក់ម៉េចឥឡូវឧទាហរណ៍ខ្លះទៀតឆាត់មានប្រយោជន៍អីដល់យើងជួយយើងបានអត់ឆាត់មានភ្លៀងចឹងឆាត់ជួយយើងបានអត់អត់បើយើងអត់កាន់ឆាត់ផងហ្នឹងហើយបើយើងអត់កាន់ឆាតផងហ្នឹងហើយហ្នឹងប៉ុណ្្នឹងចប់ហើយមែនទេហ្នឹងកណាសូមអរគុណច្រើនចំពោះការបកស្រាយរបស់លោកម្ចាស់គ្រូ